Cho chúng mình số bông phong tặng ngọc này thì anh đi khi nhau mong ham pí rồi việc thưa tự chịu lộ seafood trả lời dùng mờ cần sắm như khi nhau miền tây ai sạch á rồi bỏ khiêu ở tràn những bỏ hòm đã lê khi này tại những bỏ hòm cứ tây chừng bỏ khiêu tại mà miền tầm xó rồi tầmกับเปิดtối dùng bốn bàn chui anh miền chi bàn xôi ní cứ vô tầng đám tầng rực vía đó rực vía liên tới sạch để nhầm hành về khay chẳng ấy vô chừng nón 7 đámให้ตึกไตรจำนวน4 สัปเปรียบใบตึกกระชม้า4 สัปเปรียบใบตึกตำจุจำนวน4 สัปเปรียบใบให้ตึกดำจันหอยนะ4 สัปเปรียบใบได้ในสกอร์จำนวนสกอร์เปิลจำนวน2 สัปเปรียบใบจำนวนนี้คืออัมบอลมอดนั่นคือ1 สัปเปรียบกาแฟจะแล้วยังทอจะแหลกขนาดยังเหมือนโรซานจังเราจะบอกว่ามาสนิทบางคนทอแหลกขนาดโลวิ่งคือโยกมาสนิทกับล็อกตึกคือเรือนอันนี้ยังđã được chi bằng xôi sẵn bọc chi bằng xôi muốn mình đã tâm lòng tê cho tới mình đã bảo là cũng oi việc tiệt làm phê mình đã bảo tới cũng oi việc bọc tức tiệt chân pi tập bàn lá nó dương bọc mọt hơi là hiện đại score chỗ đó chụp tấm anh đã thực trái thực sát thực trộn tấm hay là cột máแต่วันนี้คือการใส่ลงฝนแล้วខ្ញុំយកវាទៅញ៉ាំជាមួយមឹកនិងបង្គាចាបងប្អូនរួចរាល់ហើយទឹកត្រីស៊ីហ្វូតរបស់នាងខ្ញុំចាចំពោះទឹកត្រីស៊ីហ្វូតនេះគឺវាសម្រាប់ញ៉ាំជាមួយនឹងអាហារសមុទ្រដែរបងប្អូនដូចជាក្តាមបង្គាមឹកអីជាដើមហ្នឹងហើយគឺយើងអាចញ៉ាំជាមួយត្រីដុតអំបិលបានដូចគ្នាណាចាអញ្ចឹងចំពោះទឹកត្រីស៊ីហ្វូតវាខុសគ្នាអំពីទឹកត្រីកោះកុងបងប្អូនពោះទឹកត្រីកោះកុងរសជាតិវារៀងផ្អែមជូរអីអញ្ចឹងណាហើយយើងដាក់ជីវ៉ាន់ស៊ុយទេទឹកត្រីកោះកុងតែចំពោះទឹកត្រីស៊ីហ្វូតគឺយើងខ្វះមិនបានទេគឺជីវ៉ាន់ស៊ុយហើយនឹងរសរបស់វាគឺវាមានក្លិនចំពោះសម្រាប់ទឹកត្រីស៊ីហ្វូតគឺមានក្លិនជីវ៉ាន់ស៊ុយហ្នឹងទៅបានចេញជាទឹកត្រីស៊ីហ្វូតណាបងប្អូនហើយរសជាតិផងដែរគឺឲ្យវាមានជាតិជូរប្រៃហើយនឹងផ្អែមមួយតិចគឺហឹរណាបងប្អូនជូរប្រៃផ្អែមហឹរអញ្ចឹង4 រសជាតិហ្នឹងឲ្យវាចេញជូរមុនមកបន្តមករៀងប្រៃបន្តិចហើយផ្អែមឲ្យវាចេញជាតិ4 មុខហ្នឹងគឺហឹរមួយទៀតហ្នឹងគឺបានហើយបងប្អូនគឺត្រឹមត្រូវតែម្ដងហើយចំពោះការវល់ណាបងប្អូនបើសិនជាបងប្អូនប្រើស្លាបព្រាបាយបងប្អូនប្រើស្លាបព្រាបាយដូចគ្នាតទៅ4 ស្លាបព្រាបាយដូចខ្ញុំអញ្ចឹងគឺ4ដូចគ្នាណា4តែស្ករគឺតិចជាងត្រឹមតែ2ទេហ្នឹងចំពោះខ្ញុំដាក់4 ស្លាបព្រាបាយគ្រឿងផ្សំដែលជាទឹកណាប្រភេទទឹកគឺ4នេះខ្ញុំញ៉ាំជាលក្ខណៈគ្រួសារអញ្ចឹងខ្ញុំក៏សូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនាវីដេអូរបស់នាងខ្ញុំហើយបងប្អូនភ្លេចចុច Subscribe ផងណាដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀត